ពីរធំមួយតូចមួយថ្ងៃនេះខ្ញុំធ្វើការ make up ជាមួយនឹង cushion 2 in 1របស់ IK7 វ៉ាវអ្នកគ្នាសាច់គេចេញមកគួរចង់តបបងតែតលុកខ្ញុំខ្ញុំផាត់ខ្ញុំតែងតែដាក់តែនេះសិនដើម្បីឲ្យវាសាច់ cushion រៀងស្រាលបើណាគេចង់បានបែបក្រាស់មិនបាច់ដាក់តែនឹងក៏បានដែរតំណឹងខ្ញុំមានស្នាមអាចរយតិចតិចឥឡូវទៅមកប៉ក់បាត់អស់លេងហ្មងដូចជប់មុខសាជាថ្មីចឹងណាគីឡូសាហាវអានេះខ្ញុំតបហើយអានេះអត់តបទេអានេះអត់ត blend ហើយអស់100%ណាប៉ុន្តែឃើញស្បែកមុខរបស់ខ្ញុំគឺថាវាចូលគ្នាល្អខ្លាំងមែនតើហើយវា full coverage ណាអ្នកគ្នាណាគេស្រឡាញ់ make up បែប grey grey glow glass skin អីណាដាក់ cushion ហ្នឹងគឺត្រូវហ្មងតបភ្លាមស្អាតភ្លាមហ្មងគ្នាឃើញអត់អាខាងនេះខ្ញុំតបហើយអាខាងនេះអត់បានតបទេនិយាយទៅអត់ដល់មួយនាទីណាចូលមុខអស់អស់ហ្មងអត់មានកបទេបតាលើមុខយើងទេស្បែកមុខខ្ញុំជាប្រភេទស្បែកមុខទូទៅមិនសពេកមិនខ្មៅពេកអញ្ចឹងខ្ញុំជ្រើសរើសជាមួយនឹង K02 អញ្ចឹងបើសិនជាអ្នកនរគ្នាដែលមានសបល់របៀបថារៀង cool tone បែរទៅរៀងសជាងខ្ញុំអញ្ចឹងអាចយក K01 បានហើយអ្នកនរគ្នាលឿនមែនតើអត់ដល់5នាទីណាអ្នកនរគ្នាស្បែកមុខខ្ញុំអត់ម៉ត់ភ្លឺរលោងដូចស្បែកក្រេចឹងបាត់បានស្នាមបានល្អសាច់ cushion មកងាយស្រួលតបចូលមុខអត់មានបទេបតាហើយសំខាន់មាន SPF រហូតដល់50បូកសម្រាប់បងៗដែលបញ្ញាទៅធ្វើការទៅសាលារៀនឬក៏ទៅកម្មវិធីផ្សេងៗណាអាចជ្រើសរើសជាមួយនឹង cushion 2 in 1របស់ AK7 បានសំខាន់បងប្អូននឹងតម្លៃត្រឹមតែ15ដុល្លារទូបាន cushion រហូតដល់2ធំមួយតូចមួយនៅក្នុងប្រអប់តែមួយបងៗចង់បានកុំភ្លេចធ្វើការ chat ចូល page កំបងទិញទាំងអស់គ្នាណា។